ស្ព័កគុមអកានពោលមិនខំសានអាប់ដេតទូ ਡੇ ប័ណ្ណជំរឿនមួយប័ណ្ណដែលជាស្នាដៃនិពន្ធថ្មីពោពេញទៅដោយអត្ថន័យស៊ីជម្រៅចាក់ដោតដល់ក្រអាវបេះដូងរបស់មនុស្សគ្រប់គ្នាពីនារីសុគន្ធនីសាដែលមានចំណងជើងថាម៉ែក comp ុងតែទំលុកបេះដូងរបស់អ្នកកម្ត្រោចចំថ្ងៃទូរទស្សន៍អ្នកម្ដាយពីមួយម៉ាត់យ៉ាងខ្លីដែលពោពេញទៅដោយអត្ថន័យស៊ីជម្រៅมันអាចកាត់ថ្លៃបានគឺពាក្យថាម៉ែ ក្រន្តលើពីកថាម៉ៃអ្នកប្រកាសជានិកដមមនុស្សស្រីម្នាក់ដែលលះបងខ្ពស់គ្រប់បែបយ៉ាងទាំងកាយជីវិតនិងសាច់ឈាមស្រស់ដើម្បីផ្ដល់កំណត់ឲ្យកូនជាទីស្រឡាញ់ហើយពីកម៉ៃគឺជាពីកដែលអ្នកដើតូចចេះនិយាយមុនគេតែងតែហៅពីកនេះមុនគេហើយដើម្បីតបស្នងនៅគុណតាក់ដំផ្ដាយថ្លៃនៅលើពិភពលោកទាំងមូលផលិតកម្មរស្មីហៅមីបានតាក់តៃនៅបទចម្រៀងមួយបទដែលមានចំណងជើងថាម៉ៃដែលបទនេះក៏បកស្រាយដោយតារាចម្រៀងមនុស្សសញ្ចេតនាគឺអ្នកនាងសកុននីសា ដែលអត្តន័យពិតជាចាក់ដោតដល់បេះដូងគូនប្រស្រ័យឲ្យអ្នកដាល់ទង្វើនឹងការថែទាំពីមនុស្សស្រីមេញអ្នកបានផ្ដាល់កំណត់ដល់យើងនឹងបីបំមថៃរសាតាំងពីបាតជើងក្រហមរហូតដល់ធំពេញបីពាកដំអោញដំអាយនៃបទចម្រៀងបានធ្វើឲ្យយើងនឹកដាល់វិកលមារភិមដែលមានម៉ាយរហូតដល់ពេលដែលគ្មានវត្ថុមីននារីមេញនោះអារម្មណ៍ពិតជាសោកសង្រេងនឹងពិបាកតន្ទួរយកណាតែនេះជាច្បាប់ធម្មជាតិដែលមិនអាចប្រកែកបាន ហើយតាមរយៈបទនេះផងដែរស្របពេលជាមួយថ្ងៃបុណ្យអ្នកម្តាយ Happy Mother's Day ដែលជាការរំលឹកមួយដែលបានធ្វើបុណ្យតនខែភ្លឺហើយជាការរំលឹកមួយធ្វើបុណ្យតនខែភ្លឺក៏មានការសោកស្ដាយគូចាប់ផ្ដាំធ្វើអំពើល្អចំពោះអ្នកម្តាយចាប់ពីថ្ងៃនេះតទៅហើយសម្រាប់បទនេះផងដែរនិពន្ធទំនុកច្រៀងទំនុកភ្លេងនិពន្ធបទភ្លេងព្រមទាំងសម្រួលดนตรีដោយលោកឈិតតេងរិទ្ធ ជាលិកាគួរភ្ជាប់អបំផុតសម្រាប់ផ្គង់ម្ដាយជំនឿចិត្តម៉ារ៉ុកមួយគូដែលបានធ្វើឃូបកំណត់គម្រប់ឃូបមួយឆ្នាំដល់កូនភ្លោះចំនួន9នាក់របស់គេដែលនៅក្នុងចំណោមកូនភ្លោះទាំង9គេមានស្រីចំនួន5នាក់និងប្រុសចំនួន4នាក់ ស <Sess> ្រ្តីដែលជាម្ដាយកូនប្រុសទាំងនោះគឺមានឈ្មោះថាហាឡេម៉ាស៊ីស៊ីមានអាយុ27ឆ្នាំនិងប្តីមានឈ្មោះថាអាប់ដែលកាដឺអាប៊ីអាយុ36ឆ្នាំអ្នកទាំងពីរបានបជាឲ្យដឹងថាកូនប្រុសទាំង9នាក់របស់ពួកគេចាប់តាំងពីមានកំណើតមកគឺមិនដែលមានជំងឺអ្វីគួរឲ្យព្រួយបារម្ភនោះទេ។ប៉ុលគឺកូនៗទាំងនោះលូតលាស់ពោពេញទៅដោយសុខភាពល្អគ្រប់គ្រគ្រប់គ្នា។ គ្រាន់តែពេលខ្លះ ਲੋ កនឹងប្រពន្ធមានអារម្មណ៍ថាហត់នឿយបន្តិចក៏ព្រោះតែកូនកូនស្រែកយំរោគទឹកដោះកូននិងកូនខ្លះទៀតចេះក្រឡាប់ ਲੋ កជាមួយភាររងារពិតជាគ្រប់គ្រងស្ថានភាពមិនទាន់ទីក៏ប៉ុន្តែនៅតែពេញចិត្តជាមួយទស្សនវិជ្ជាបែបនេះក៏ព្រោះតែលោកមានអារម្មណ៍ថាមានសេចក្តីសង្ឃឹម សមបញ្ជាក់ថាកាលពីឆ្នាំ2021កន្លងទៅមាដាយកូនឈ្មោះតាំង9គឺនាងហាលីម៉ាស៊ីស៊ីធ្លាប់បានបបាយអឯកតកម្មពិភពលោកជាស្ត្រីដែលសម្រាគូនបានច្រើនជាងគេក្នុងពេលតែមួយនិងជាមាដាយវ័យក្មេងដែលទទួលបានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលនៅក្នុងប្រទេសនៃសេវាថែទាំសុខភាព តារាជុំមុខ Elon Musk បាយន្រ្តីរ៉ុកគឺ YouTube និងលោក Bono រួមទាំងក្រុម The Edge បានសម្ដែងនៅក្នុងកម្មវិធីប្រកົມន្រ្តីដែលមានរយៈពេល40នាទីនៅក្នុងស្ថានីយ៍រថភ្លើងក្រាំដីនៃរដ្ឋធានី Kyiv របស់អ៊ុយក្រែនកាលពីថ្ងៃអតិន្តសិល្បករទាំងអស់បានបញ្បង្ហាញនូវអារម្មណ៍ស្ងាច់សរសើរដល់ប្រជាជនអ៊ុយក្រែនដែលកំពុងតែប្រយុទ្ធតស៊ូដើម្បីសេរីភាពនិងទឹកដីពីប្រទេសរុស្ស៊ី នៅក្នុងតត្តភិបនៃការប្រកុំនត្រីតារាជម្រៀងជុនជីតអេឡង់គេសង្កេតឃើញជនភៀសខ្លួនអ៊ុយក្រែនប្រមាណជាជាង100នាក់បានជួមរួមស្វាគមន៍និងបញ្ជូនអ្នកដីស្រឡាញ់ដកកកដៅសម្រាប់វត្តមានសិល្បករទាំងអស់នៅពេលចាប់ផ្ដើមសម្លែងក៏ពលតែរយៈពេលជាច្រើនខែមកហើយប្រជាជនអ៊ុយក្រែនតែងតែរស់នៅក្នុងភាពភ័យខ្លាចនិងបាត់បង់ភាពស្បែករីរីរហូតដល់មានប្រជាពលរដ្ឋមួយចំនួនមានជំងឺផ្លូវចិត្តគូអោយប្រួយបារម្ភជាខ្លាំង ព័ត៌មានសិល្បៈករដែលជារួមសម្ដាយលើកទឹកចិត្តឲ្យជនភៀសខ្លួនអ៊ុយក្រែនទាំងអស់ដោយនិយាយថាយើងទាំងអស់គ្នាពិតជាកោតសរសើរចំពោះប្រជាជនអ៊ុយក្រែនដែលមានការតស៊ូឬបំរាស់ដើម្បីស្វែងរកសេរីភាពតតាំងពីការឈ្លានពានរបស់រុស្ស៊ីក្រៅពីបានឃើញការប្រគំតន្ត្រីនេះភ្លាម លោក Zelensky ប្រធាននេតថប៉ៃអ៊ុក្រែនក៏បានសម្ដែងនាការពេញចិត្តដល់សិល្បៈកូអ៊ីឡង់ដែលលោកបានលើកឡើងថាយើងពិតជាអគុណចំពោះ Bono U2 សម្រាប់ការគាំទ្រនិងយកចិត្តទុកដាក់ប្រួយបារម្ភអំពីសុខទុក្ខរបស់ប្រជាជនរបស់យើងនៅក្នុងស្ថានភាពដ៏តានតឹងមួយនេះអគុណដែលបានជួយសម្រួលផ្លូវចិត្តជូនព្រះខ្លួនទាំងអស់ផងដែរសូមអគុណលោកអ្នកដែលបានទស្សនាព័ត៌មានកម្សាន្ត Update Today